ប្រិមត្តទរតាសិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តនៅពេលនេះគឺតកតងទៅនឹងកម្លាំងនគរបាលខណ្ឌច្បារអំពៅធ្វើការប្រជុំជួរកងកម្លាំងពិសេសម៉ូតូធំផ្នែកអន្តរាគមន៍របស់ប៉ោះលេខ8និងចែកមួកសុវត្ថិភាពម្នាក់មួយអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅដែលមានការចូលរួមដឹកនាំកម្លាំងដោយលោកអធិការផ្ទាល់តែម្ដងបានបើកកិច្ចប្រជុំកងកម្លាំងពិសេសម៉ូតូធំផ្នែកអន្តរាគមន៍មកពីបណ្ដាប៉ុស្តិ៍ទាំង8នៅក្នុងខណ្ឌច្បារអំពៅដើម្បីរាយការណ៍ពីលទ្ធផលស្នាដៃបង្ក្រាបនិងទប់ស្កាត់បានក៏ដូចជាពង្រឹងវិន័យកងកម្លាំងដើម្បីធ្វើយ៉ាងណារក្សាឲ្យបាននៅសន្តិសុខស្ដាប់ធ្នាប់របៀបរៀបរយនិងទប់ស្កាត់បង្ក្រាបរាល់បទល្មើសដែលបានកើតមានឡើងជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននៅក្នុងពិធីនោះដែរលោកអេមសារាវុធអធិការនិងលោកម៉ៅសឿដែលជាអធិការរងខណ្ឌច្បារអំពៅបានធ្វើការចែកមួកសុវត្ថិភាពចំនួន100មួកជូនដល់កងកម្លាំងពិសេសម៉ូតូធំផ្នែកអន្តរាគមន៍ដែលមកពីបណ្ដាប៉ុស្តិ៍ទាំង8នៅក្នុងខណ្ឌច្បារអំពៅម្នាក់មួយម្នាក់មួយទុកសម្រាប់ពាក់ការពារក្បាលពេលចេញម៉ូតូដើរល្បាតការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានផងដែរសូមបញ្ជាក់ផងដែរថាមួកការពារសុវត្ថិភាពចំនួន100មួកនេះមានការឧបត្ថម្ភពីអ្នកអង្គការខុនសៀចំនួន60មួកនិងសប្បុរសជនចំនួន40មួកដោយប្រកូលជូនអង្គភាពអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅចែកជូនមន្ត្រីនគរបាលនៅក្នុងខណ្ឌច្បារអំពៅទាំងមូលដើម្បីអន្តរាគមន៍ការពារសុវត្ថិភាពក្នុងមូលដ្ឋាន។